នៅថ្ងៃប្រហ័សទី8ខែកក្កដាឆ្នាំ2021ប្រជាពលរដ្ឋស្ថិតនៅក្នុងឃុំវាំងចាស់និងឃុំស្រែប្រេះស្រែស្រុកដងខេត្តកំពង់ស្ពឺប្រមាណ11,450នាក់ដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅបន្ទាប់ពីបានទទួលវ៉ាក់សាំងដូសទី1រួចហើយ បានបន្តមកទទួលការចាក់វ៉ាក់សាំងដូសទី2ដោយក្រុមការងារចាក់វ៉ាក់សាំងកូវីដ-19គ្រូពេទ្យកងទ័ពជើងគោកតាមប្រសាសន៍របស់ឧត្តមស្នងទោសុកសវត្តនាយសេនាធិការរងប្រធានក្រុមសន្តិសុខស្តាប់ធ្នាប់និងជាប្រធានក្រុមការងារចាក់វ៉ាក់សាំងកូវីដ-19គ្រូពេទ្យកងទ័ពជើងគោកបានដឹងថាអនុវត្តតាមបទបញ្ជាប្រធានអនុគណៈកម្មការចំពោះកិច្ច ក្រសួងការបរទេសនិងបទបញ្ជាមេបញ្ជាការកងទ័ពជើងគោកដែលបានប្រគល់ភារកិច្ចឲ្យក្រុមគ្រូពេទ្យកងទ័ពជើងគោកទទួលខុសត្រូវក្នុងភូមិសាស្ត្រក្នុងស្រុកឧដុង្គខេត្តកំពង់ស្ពឺមានចំនួន2ឃុំឃុំវាំងចាស់និងឃុំព្រះស្រែបន្តទៀតបន្ទាប់ពីបានបញ្ចប់យុទ្ធនាការចាក់វ៉ាក់សាំងកូវីដ-19នៅភូមិសាស្ត្ររាជធានីភ្នំពេញនាពេលកន្លងមកការចាក់វ៉ាក់សាំងការពារជំងឺកូវីដ-19ដូសទី2នាពេលនេះបានកំពុងប្រព្រឹត្តទៅប្រកបដោ
កិច្ចការវត្តសាំងបានដំណើរការទៅដែលរលូននិងលទ្ធផលវិជ្ជមានដោយមានការសហការល្អរវាងក្រុមការងារកងទ័ពជើងគោកនៅអាជ្ញាធរដែនដីព្រមទាំងការចូលរួមនិងការយល់ដឹងរបស់ប្រជាពលរដ្ឋអំពីការចាក់វត្តសាំងការពារជំងឺកូវីដ-19 នេះថាពិតជាមានសារៈសំខាន់ណាស់ចំពោះខ្លួនយើងក្រុមគ្រួសារនិងសង្គមជាតិយើងឲ្យរួចចាក់ផុតពីមេរោគរាតត្បាតដល់កាច់សាហាវនេះ នៅក្នុងឱកាសនោះដែរប្រជាពលរដ្ឋទាំងអស់បានសម្ដែងក្តីសប្បាយរីករាយយ៉ាងខ្លាំងនិងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលជាប្រមុខដឹកនាំដ៏ឆ្លៀវវៃនៅក្នុងកលៈទេសៈដ៏លំបាកនេះសម្ដេចបានស្វះស្វែងរកជំនួយវត្តសង្ឃនិងទិញវត្តសង្ឃមកចាក់ជូនដល់កងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការស៊ីវិលនិងប្រជាពលរដ្ឋ
ជូនដល់ប្រជាពលរដ្ឋគឺបានធ្វើឡើង បន្ទាប់ពីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានចេញបទបញ្ជាឲ្យបើកយុទ្ធនាការថ្នាក់ជាតិចាក់វ៉ាក់សាំងកូវីដ-19 ដល់ប្រជាពលរដ្ឋចាប់ពីអាយុ18ឆ្នាំឡើងទៅដែលផ្ដើមចេញពីតំបន់ក្រហម។